ជាដំបូងនេះគឺខ្ញុំមិនបានបង្ហាញពីការថ្លឹងទឹកឬម្សៅនោះទេគឺខ្ញុំចាប់ផ្ដើមពីម៉ាស៊ីនសម្រាប់វាយម្សៅនេះតែម្ដងគឺយើងឲ្យវាវាយប្រហែលជា8នាទីទៅ10នាទីនោះបានហើយនេះជាម្សៅដែលបានលាយរួចហើយយកមកកាត់និងពូនវាជាដុំឲ្យប៉ុនគ្នាហើយទុករយៈពេល15នាទីទៅ20នាទីដើម្បីឲ្យម្សៅឡើងមេបន្តិចបន្ទាប់ពី15នាទីហើយយើងត្រូវយកវាមកកិនឬពាចឲ្យសំប៉ែតទៅតាមកម្រាស់របស់នំដែលយើងចង់បាននោះបន្ទាប់មកយកបន្ទះម្សៅនោះមកដាក់ក្នុងពុម្ពដើម្បីឲ្យคล้ายជា glaze donuts រួចហើយយើងរើសផ្នែក donut holes ដាក់មួយឡែកហើយចំណែកម្សៅសល់ពីនេះយើងយកវាទៅពូនដល់ទុក15នាទីឲ្យឡើងម្ដងទៀតនេះជា glaze donut ដែលយើងបានចាប់ដាក់លើបន្ទះដែរនេះជាប្រភេទនំផ្សេងមួយទៀតដោយប្រើម្សៅតែមួយម្សៅដដែលនោះគឺយើងអាចឆ្នៃបាននំគ្រប់មុខទាំងអស់មិនថានំរូបរាងយ៉ាងណានោះទេបន្ទាប់ពីនេះគឺយើងត្រូវពិនិត្យទៅលើកម្ដៅភ្លើងចង្ក្រានជាទូទៅកម្ដៅគឺតម្រង់ត្រឹម375ដឺក្រេ Fahrenheit រួចយើងត្រូវរង់ចាំប្រហែល40នាទីដើម្បីឲ្យម្សៅឡើងបានអាចយកចៀនបានពេលវេលា40នាទីគ្រប់ល្មមហើយគឺយើងអាចចៀនបានដូចនេះចៀនប្រហែលរយៈពេល1នាទីគឺយើងទទួលបានលទ្ធផលបែបនេះចំពោះនំប្រភេទហ្នឹងចំពោះនំប្រភេទផ្សេងៗគឺខុសរយៈពេលចៀនបន្តិចបន្តួចទៅតាមប្រភេទរបស់វាជាពិសេសគឺយើងប្រយ័ត្នចៀនឆៅគឺលៃយ៉ាងម៉េចឲ្យល្មមមិនខ្លោចពេកឬក៏សពេកចំណែកកម្មវិធីចៀននេះគឺពិនិត្យទៅលើរូបរាងរបស់នំនីមួយៗរូបរាងខ្លះមូលទ្រវែងទៅតាមតម្រូវអតិថិជនចង់បាននេះជាលទ្ធផលដែលយើងទទួលបានសម្រាប់អតិថិជនកំងចំណែកផ្នែកនេះជាប្រភេទស្ករសម្រាប់រោយនិងតុបតែងនំទាំងអស់នោះដាក់ក្នុងទូកញ្ចក់សម្រាប់អតិថិជនចូលមកទិញជាការស្រេចទីអត្ថាធិប្បាយអំពីការបង្ហាញធ្វើនំដូណាត់ដល់ទីបញ្ចប់ហើយសូមអធិស្ឋានពីសំណាក់បងប្